រជាពលរដ្ឋមានចំនួនដីធ្លី5នាក់នៅខេត្តកោះកុងនៅថ្ងៃប្រហ័សនេះបានចូលទៅតុលាការតាមការកោះហៅក្នុងការចោទប្រកាន់ពីបទញុះញង់បង្កឲ្យមានភាពវឹកវរក្នុងសង្គមប៉ុន្តែតុលាការមិនបានឃុំខ្លួនពួកគេនោះទេដោយដាក់ឲ្យស្ថិតនៅក្រោមការត្រួតពិនិត្យពីតុលាការចៅក្រមស៊ើបសួរនៃសាលាដំបងខេត្តកោះកុងលោកឡាវក្រឹមបានចេញដីកាកោះហៅប្រជាពលរដ្ឋ10នាក់ដែលរងគ្រោះដីធ្លីជាមួយក្រុមហ៊ុនមួយឈ្មោះថាហេងហ៊ុយដោយបានចោទប្រកាន់ពួកគេពីបទញុះញង់ឲ្យប្រព្រឹត្តអំពើបង្កឲ្យមានភាពវឹកវរដល់សន្តិសុខសង្គមតាមមាត្រា494និង495នៃក្រមព្រហ្មទណ្ឌនិងបទបរិហាបង្កាច់គេតាមមាត្រា311និង312នៃក្រមព្រហ្មទណ្ឌចំណែកប្រជាពលរដ្ឋ5នាក់ទៀតត្រូវកោះហៅឲ្យចូលតុលាការនៅថ្ងៃទី17ខែវិច្ឆិកាក្នុងការចោទប្រកាន់ដូចគ្នាចៅក្រមស៊ើបសួរបានប្រមានថាប្រសិនបើពួកគេមិនចូលតាមការកោះហៅនោះតុលាការនឹងចេញដីកាបង្គាប់ឲ្យនាំខ្លួនឬបង្គាប់ឲ្យចាប់ខ្លួនតាមនីតិវិធីច្បាប់នៅថ្ងៃប្រហ័សនេះប្រជាពលរដ្ឋ5នាក់បានឡើងទៅតុលាការតាមការកោះហៅដោយមានការតវ៉ារបស់ប្រជាពលរដ្ឋរាប់រយនាក់នៅខាងក្រៅតុលាការដែលឃ្លាំមើលការសាកសួរនេះមេធាវីរបស់អ្នកទាំងនោះគឺលោកសំចម្រើនមានប្រសាសន៍ថាតុលាការមិនបានឃុំខ្លួនពួកគេនោះទេដោយដាក់ឲ្យស្ថិតនៅក្រោមការត្រួតពិនិត្យពីតុលាការដាក់ក្រោមការត្រួតពិនិត្យឲ្យទៅបង្ហាញមុខរបស់លីមួយខែម្ដងជួខ្លួនតាមការខោហៅរបស់តុលាការមិនឲ្យជួទៅកន្លែងតាមគាត់មិនឲ្យជួកន្លែងដូចចំណោះអញ្ចឹងណាប្រជាពលរដ្ឋដែលត្រូវបានសាកសួរនោះមានស្រី4នាក់និងប្រុស1នាក់គឺឈ្មោះដេតហួរកើតនៅអិនធូពូហួននិងអឺវីអ្នកភូមិដែលត្រូវបានកោះហៅគឺអ្នកស្រីដេតហួរអាយុ37ឆ្នាំរស់នៅក្នុងភូមិតានីឃុំជីខលើស្រុកស្រែអំបិលខេត្តកោះកុងបានចាត់ទុកការកោះហៅនេះគឺដើម្បីកុំឲ្យប្រជាពលរដ្ឋតវ៉ាទៀតនៅពេលនេះអ្នកស្រីមានប្រសាសន៍ថាតុលាការបានសម្រេចដាក់អ្នកស្រីនិងពលរដ្ឋ4នាក់ទៀតឲ្យស្ថិតនៅក្រោមការតាមដានដោយត្រូវបង្ហាញមុខនៅអធិការដ្ឋាននគរបាលស្រុកស្រែអំបិលរៀងរាល់មួយខែម្ដងនឹងមិនត្រូវប៉ះពាល់ដីដែលមានចំនួនរហូតដល់មានការសម្រេចពីតុលាការយើងសូមសំណូមពរឲ្យនៅតាមឃុំមិនឲ្យឃុំខ្លួនហើយយើងព្រមព្រៀងចូលតាមការកំណត់របស់តុលាការឲ្យយើងទៅបង្ហាញខ្លួននៅអត្តកាស្រុកស្រែអំបិលរយៈពេលមួយខែម្ដងហ្មងអ្នកស្រីបានបន្ថែមថាចោតប្រកាន់មិនបានចោះស្រាវជ្រាវឲ្យអត់ល្អនេះពីព្រោះវើខ្ញុំបាត់បង់ដីមែនឯងតឡាកាគាត់ប្រតិអញ្ញាគាត់ចោតប្រកាន់ទៅដល់ខ្លះឲ្យមានការឃុំខ្លួនអញ្ចឹងខ្ញុំគិតថាអត់យុត្តិធម៌ចំពោះពួកខ្ញុំទេអញ្ចឹងខ្ញុំគិតថាតឡាកាគាត់កាត់ក្តីមិនបានច្បាស់លាស់ហើយទេខ្ញុំគិតថាអញ្ចឹងហ្មងពលរដ្ឋម្នាក់ទៀតដែលត្រូវបានសាកសួរដែរគឺអ្នកស្រីកើតនៅអាយុ33ឆ្នាំនិងមានកូន2នាក់មានប្រសាសន៍ថាអ្នកស្រីជាជនរងគ្រោះដីធ្លីពិតប្រាកដតែត្រូវបានតុលាការកោះហៅហើយសម្រេចដាក់ឲ្យនៅក្រោមការតាមដានរបស់តុលាការនិងមិនឲ្យរស់នៅលើទីតាំងដែលមានទំនាស់អយុធធម៌ចំពោះក្រុមពួកខ្ញុំណាបើព្រោះអីពួកខ្ញុំបាត់បង់ដីមែនគេចឹងនិយាយថាគាត់ចឹងឃុំខ្លួនអញ្ចឹងខ្ញុំថាតុលាការគាត់ធ្វើការមិនទាន់បានល្អក៏មិនទាន់បានបះលាស់អីហ្មងដែរអញ្ចឹងណាពលរដ្ឋ5នាក់ដែលត្រូវបានសាកសួរនៅពេលនេះនិង5នាក់ទៀតដែលនឹងត្រូវសាកសួរនៅសប្តាហ៍ក្រោយគឺជាប្រជាពលរដ្ឋដែលមានចំនួនដីធ្លីជាមួយក្រុមហ៊ុនមួយឈ្មោះថាហេងហ៊ុយជាង10ឆ្នាំមកហើយពួកគេ10នាក់ត្រូវបានចោទប្រកាន់ចំនួនបទចោទ2គឺបរិហាបង្កាច់គេនិងញុះញង់ឲ្យប្រព្រឹត្តអំពើបង្កភាពវឹកវរដល់សន្តិសុខសង្គមប្រព្រឹត្តនៅក្នុងខេត្តកោះកុងនិងនៅភ្នំពេញចាប់ពីខែមិថុនាឆ្នាំ2019រហូតដល់បច្ចុប្បន្ននេះនេះបើតាមដីការបស់តុលាការលោកឡាវក្រមចៅក្រមស៊ើបសួរនៃតុលាការខេត្តកោះកុងដែលបានសាកសួរប្រជាពលរដ្ឋមានចំនួនដីធ្លីបានបដិសេធមិនអត្ថាធិប្បាយដោយបង្វែរសំណួរឲ្យសួរទៅអ្នកនាំពាក្យរបស់តុលាការវិញលោកអ៊ុនសវណ្ណធានីអ្នកនាំពាក្យតុលាការខេត្តកោះកុងបានប្រាប់ VOA នៅថ្ងៃប្រហ័សនេះថាចំណាត់ការរបស់តុលាការគឺផ្អែកលើមូលដ្ឋានអង្គហេតុនិងអង្គច្បាប់បច្ចុប្បន្នសំណុំរឿងនេះកំពុងស្ថិតនៅក្នុងដំណើរការនីតិវិធីការកោះហៅរបស់តុលាការនឹងចោទពីបទញុះញង់នេះកើតឡើងក្រោយពលរដ្ឋរាប់រយនាក់ក្នុងនោះមានពលរដ្ឋ10នាក់ខាងលើកាលពីថ្ងៃទី21ខែកញ្ញាបានឡើងមកតវ៉ានៅខាងមុខក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់នៅភ្នំពេញនៅក្នុងសេចក្តីប្រកាសព័ត៌មានមួយចុះថ្ងៃទី21ខែកញ្ញាឆ្នាំ2020ក្រសួងរៀបចំដែនដីបានលើកឡើងថាការទាមទាររបស់ប្រជាពលរដ្ឋដែលមកពីក្រមចម្រោះមិនមានមូលដ្ឋានច្បាប់សម្រាប់ក្រសួងដោះស្រាយនោះទេក្រសួងបានបញ្ជាក់ថាក្រុមហ៊ុនហេងហ៊ុយ
ធ្លាប់មានវិវាទជាមួយប្រជាពលរដ្ឋប្រមាណ120គ្រួសារក្នុងឆ្នាំ2007ហើយចំនួននេះត្រូវបានដោះស្រាយរួចរាល់ទាំងស្រុងគួរបញ្ជាក់ថានៅក្នុងសំណុំរឿងដីធ្លីផ្សេងទៀតដែលពលរដ្ឋអះអាងថាមានចំនួនជាមួយក្រុមហ៊ុនស្កអំពៅលីយ៉ុងផាត់សមាជិកប្រសិទ្ធិមកពីគណៈបកប្រជាជនកម្ពុជាតុលាការខេត្តកោះកុងក៏បានកោះហៅប្រជាពលរដ្ឋ3នាក់ផ្សេងទៀតគឺឈ្មោះផាវញឿងឈ្មោះសេងលីននិងឈ្មោះខនផុនដោយចោទពីបទញុះញង់ឲ្យប្រព្រឹត្តអំពើបង្កឲ្យមានភាពវឹកវរដល់សន្តិសុខសង្គមនិងបទបរិហាកេរជាសាធារណៈតាមមាត្រា305នៃក្រមព្រហ្មទណ្ឌដែលប្រព្រឹត្តទៅនៅមុខក្រសួងរៀបចំដែនដីកាលពីថ្ងៃទី25ខែវិច្ឆិកាឆ្នាំ2019នេះបើយោងតាមដីការរបស់តុលាការខេត្តកោះកុងដែល VOA ទទួលបានពួកគេត្រូវបានកោះហៅឲ្យចូលទៅតុលាការនៅថ្ងៃទី18ខែវិច្ឆិកាក្រោយពួកគេចេញមុខតវ៉ានៅខាងមុខក្រសួងដែនដីជាមួយពលរដ្ឋ10នាក់ខាងលើដែលត្រូវបានដាក់ឲ្យស្ថិតនៅក្រោមការត្រួតពិនិត្យពីតុលាការខេត្តកោះកុងរាជការភិរិទ្ធនីភ្នំពេញខ្ញុំសុននារិន VOA